គោរពនឹងជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមពិភាក្សាជាមួយបងប្អូនបន្តិចទៅលើប្រធានបទមួយបាទអញ្ចឹងប្រធានបទនេះគឺកើតចេញពីមិត្តភ័ក្តិរបស់យើងដែលគាត់សួរខ្ញុំនៅលើ Facebook គាត់សួរខ្ញុំថាបងហេតុអ្វីបានជា Samsung Galaxy S20Ultra នៅខ្មែរធ្លាក់កូដខ្លាំងម្ល៉េះហើយខ្ញុំឃើញថាសំណួរនេះគឺពិតជាល្អមែនទែនហើយចាក់ដោតទៀតផងបើអញ្ចឹងខ្ញុំក៏លើកយកប្រធានបទមួយនេះយកមកពិភាក្សាជាមួយបងប្អូនទាំងអស់គ្នាតែម្ដងបើអញ្ចឹងខ្ញុំមាន5ចំណុចហេតុអ្វីបានជា Samsung Galaxy S20Ultra វាធ្លាក់កូដខ្លាំងអញ្ចឹងចំណុចទាំង5នេះគឺជាគំនិតផ្ទាល់របស់ខ្ញុំតែម្ដងបើសិនជាបងប្អូនចង់ចូលរួមអីអញ្ជើញដាក់ comment នៅខាងក្រោមបើអញ្ចឹងឥឡូវនេះខ្ញុំសូមចាប់ផ្ដើមជាមួយនឹងចំណុចទី1របស់ខ្ញុំហេតុអ្វីបានជា Samsung Galaxy S20Ultra វាធ្លាក់កូដខ្លាំងអញ្ចឹងចំណុចទី1ដែលធ្វើឲ្យ Samsung Galaxy S20Ultra មកនេះវាធ្លាក់កូដខ្លាំងនោះគឺដោយសារតែសង្គមរបស់យើងសពថ្ងៃនេះបាទអញ្ចឹងបងប្អូនដឹងហើយយើងជួបបញ្ហាជាមួយនឹង COVID អញ្ចឹងទៅបាទអញ្ចឹងប្រហែលជា Samsung គាត់យល់ថាមនុស្សនឹងប្រហែលជាមិនអាចមានលុយច្រើនទេអញ្ចឹងគាត់ក៏តម្លាក់តម្លៃទូរស័ព្ទរបស់គាត់បន្តិចម្ដងអញ្ចឹងទៅហើយនេះលក់តាមហាងហ្នឹងក៏តម្លាក់តម្លៃទូរស័ព្ទហ្នឹងបន្តិចម្ដងដោយឃើញថាតម្លៃពីក្រុមហ៊ុនមកហ្នឹងវាធ្លាក់ថ្លៃគ្រាន់បើដែរបាទអញ្ចឹងគាត់យកចំណេញតិចតួចបានហើយបាទអញ្ចឹងគាត់ក៏តម្លាក់តម្លៃទូរស័ព្ទឲ្យគាត់បន្តិចបន្តួចអញ្ចឹងទៅទាំងមួយទឹកទាំងថ្មីបាទអញ្ចឹងដូចជានៅល្បាក់700អីនេះចំពោះមួយទឹករបស់ Samsung Galaxy S20 Ultra ចេញថ្មីមកហ្នឹងដូចជាល្បាក់នេះ1000ជាងបងប្អូនអញ្ចឹងយើងឃើញថាការធ្លាក់ថ្លៃពី1000ជាងរហូតដល់ទៅ700ជាងនេះចំពោះមួយទឹកណាបាទអញ្ចឹងយើងឃើញថាវាធ្លាក់ថ្លៃខ្លាំងមែនទែនបើសិនជាយើងធៀបជាមួយនឹងពួក iPhone វិញបាទអញ្ចឹង iPhone ចេញថ្មីមកដូចជា1000ជាងមួយទឹកឥឡូវហ្នឹងដូចជាសល់900ក្រាស់អីដែរចំពោះ iPhone បាទអញ្ចឹង Samsung Galaxy S20 Ultra មកនេះបាទអញ្ចឹងពិតជាធ្លាក់ថ្លៃខ្លាំងមែនទែនដោយសារតែបញ្ហា COVID ដោយដែលខ្ញុំបាននិយាយប្រាប់បងប្អូនមកអញ្ចឹងនេះគឺជាចំណុចទី1ចំណុចទី2គឺដោយសារតែ Samsung រៀបចំបញ្ចេញ Samsung Galaxy Note 20 Ultra បាទអញ្ចឹងជាទូទៅគឺអញ្ចឹងតែម្ដងឲ្យតែមានទូរស័ព្ទថ្មីចេញមកចាស់ពីមុនមកហ្នឹងគឺតម្លៃវាហ្នឹងរៀបចំធ្លាក់ខ្លះហើយបាទអញ្ចឹងវាគួបផ្សំជាមួយនឹងបញ្ហា COVID កូវ៉ាអញ្ចឹងទៅគួបផ្សំជាមួយនឹងទូរស័ព្ទរៀបចំចេញថ្មីមួយទៀតអញ្ចឹងទៅបាទអញ្ចឹងវាធ្វើឲ្យ Samsung Galaxy S20 Ultra ហ្នឹងធ្លាក់ថ្លៃកាន់តែខ្លាំងទៅចំណុចទី3នេះគឺជាចំណុចសំខាន់មែនទែនបាទអញ្ចឹងមានគូប្រកួតប្រជែងច្រើនបាទអញ្ចឹង Android វាច្រើនបងប្អូនហើយ Android ឥឡូវហ្នឹងគឺល្អមែនទែនមិនថាក្រុមហ៊ុនចិនមិនថាក្រុមហ៊ុនជប៉ុនមិនថាក្រុមហ៊ុនអាមេរិកទេឲ្យតែ Android ហ្នឹងគឺគូប្រកួតប្រជែងខ្លាំងមែនទែនតែម្ដងតែយើងធ្វើខុសបន្តិចដឹងថាពិបាកងើបតែម្ដងបាទអញ្ចឹងដូចជា Huawei P40 Pro កាមេរ៉ា hardware គេកប់ design គេកប់ខាង Vivo ក៏គេល្អដែរខាង Oppo ក៏ល្អដែរ Sony ក៏កប់អញ្ចឹងទៅ Google ក៏កប់អញ្ចឹងទៅបាទអញ្ចឹងដោយសារតែគូប្រកួតប្រជែងវាច្រើនពេកតែការណាយើងផ្លាត់អ្វីមួយគឺពិបាកមែនទែនតែម្ដងបាទអញ្ចឹង competition មួយនេះគឺពិតជាសំខាន់មែនទែនក្នុងការធ្លាក់ថ្លៃរបស់ Samsung Galaxy Note 20 Ultra ដោយសារតែក្រុមហ៊ុនផ្សេងៗហ្នឹងតម្លៃវាល្អជាងហើយ spec របស់វាហ្នឹងវាមិនសូវខុសគ្នាអីប្រហែលទេវាខ្លាំងដូចគ្នាវាល្អដូចគ្នាប្រើទៅជាទូរស័ព្ទដូចគ្នា Android ដូចគ្នាបាទអញ្ចឹងនេះគឺជាចំណុចទី3ចំណុចទី4ដែលធ្វើឲ្យ Samsung Galaxy S20 Ultra មួយនេះវាធ្លាក់ថ្លៃខ្លាំងនោះគឺដោយសារតែ Samsung ខ្លួនឯងផលិតទូរស័ព្ទចេញមកនៅក្នុងស៊េរី S ប្រកបហ្នឹងគឺស្តៀងគ្នាតែម្ដងបាទអញ្ចឹង S20 ក៏អញ្ចឹង S20 Plus ក៏អញ្ចឹង S20 Ultra ក៏អញ្ចឹងដែរបាទអញ្ចឹងអេក្រង់ 120Hz ដូចគ្នាណា design ស្អាតដូចគ្នា AMOLED ដូចគ្នានិយាយទៅអត់មានអីខុសគ្នាទេបងប្អូនហើយកាមេរ៉ាហ្នឹងគឺដាក់108 megapixel ហ្នឹងគឺជួបបញ្ហាច្រើនទៀតផងកាមេរ៉ាហ្នឹង focus មិនសូវល្អបាទអញ្ចឹងថត 8K ហ្នឹងមិនដឹងយកទៅប្រើស្អី 8K ទៅវាមិនសូវច្បាស់ល្អអញ្ចឹងទៅបាទអញ្ចឹងវាហាក់ដូចជាអត់តំណងបាទអញ្ចឹងឲ្យថ្លៃកប់ទៀតចំពោះ Samsung Galaxy S20 Ultra បាទអញ្ចឹងបើធៀបជាមួយនឹង Samsung Galaxy S20 និង S20 Plus វិញគេមើលឃើញថាវាប្រសើរជាងសុខចិត្តទិញ Samsung Galaxy S20 ឬក៏ S20 Plus ទៅជាង Samsung Galaxy S20 Ultra បាទអញ្ចឹងនេះគឺជាចំណុចទី4ចំណុចទី5ចុងក្រោយគឺទៅនឹងបច្ចេកទេសក្នុងការធ្វើកាមេរ៉ារបស់គាត់បាទអញ្ចឹងកាមេរ៉ារបស់ Samsung Galaxy S20 Ultra មកនេះដោយខ្ញុំនិយាយអញ្ចឹងវាមាន108 megapixel បាទអញ្ចឹងវាថត 8K ទៀតផងបាទអញ្ចឹងបើសិនជាយើងមើលទៅលើ spec ហ្នឹង108គឺខ្លាំងណាស់ទៅហើយថត 8K ហ្នឹងគឺកប់តែម្ដងប៉ុន្តែឃើញថាវាជា gimmick តែ gimmick អីណាវាជា gimmick ទីពេលខ្លះវាហាក់ដូចជាអត់មានន័យអីសោះតែម្ដងបាទអញ្ចឹង 8K ហ្នឹងមិនដឹងទៅធ្វើស្អីដូចខ្ញុំនិយាយអញ្ចឹងថតទៅវាអត់មានបច្ចេកទេសកោជាទប់លំនឹងល្អហើយ frame rate របស់វាហ្នឹងក៏មិនសូវល្អដែរហើយក៏ crop in ចូលទៀតហើយក៏មិនសូវច្បាស់អីណាដែរបើធៀបជាមួយនឹង 4K ហើយនៅក្នុងកាមេរ៉ានឹងដដែលគឺបញ្ហាជាមួយនឹង focusing issue បាទអញ្ចឹងកាមេរ៉ារបស់វាហ្នឹងដោយសារតែប្រើ sensor ធំពេកអញ្ចឹងបញ្ហា focus វាមិនសូវលឿនមិនសូវល្អអញ្ចឹងទៅវានៅតែជួបដដែលអញ្ចឹង
ទោះបី firmware update ចេញថ្មីមកក៏ដោយ Samsung បានប្រកាសថាជួសជុលនេះជួសជុលនោះក៏ដោយតែអញ្ចឹងឃើញថាគេតេស្តមកក៏គេហៅថា auto focus របស់វាហ្នឹងវាមិនសូវ accurate ល្អទេវាមិនសូវលឿនវាមិនសូវផ្លាស់ទីល្អអញ្ចឹងទៅបាទអញ្ចឹងនេះគឺជាចំណុចទី5នៅក្នុងចំណុចទី5ហ្នឹងដដែលគឺយើងនិយាយចំពោះបញ្ហា 120Hz បាទអញ្ចឹងយើងឃើញថាគូប្រកួតប្រជែងគេហ្នឹងគឺគេដាក់ 120Hz ហ្នឹងនៅក្នុងកម្រិត Quad HD ហ្នឹងតែម្ដងបាទអញ្ចឹងបងប្អូនថាអូខ្ញុំមិនចាំបាច់ប្រើ 120Hz អីទេប៉ុន្តែវិញចេះបងប្អូនតើកាលណាយើងពេលខ្លះគឺយើងចង់ជំរុញទូរស័ព្ទរបស់យើងឲ្យទៅ Max តែម្ដងណាចង់ឲ្យសមត្ថភាពរបស់វាហ្នឹងមកកប់តែម្ដងណាយើងចង់បានគេហៅថាបទពិសោធន៍មួយដ៏រស់រវើកណាបានអេក្រង់ 120Hz នៅក្នុងកម្រិត Quad HD Plus អញ្ចឹងទៅបាទអញ្ចឹងវាបើសិនជាវាធ្វើបានវាពិតជាប្រសើរណាបើសិនជាគេចង់សេវថ្មអញ្ចឹងទៅគឺតលាក់ទៅណាប៉ុន្តែគេចង់បានសមត្ថភាពពិតប្រាកដរបស់វាណាវាធ្វើបាន 120Hz នៅក្នុងកម្រិតអីគេ Quad HD អញ្ចឹងទៅដូចជាពួក OnePlus អត់ធ្វើបានណា OnePlus 8 OnePlus 8 Pro ធ្វើនៅក្នុងកម្រិតគេហៅថា 120Hz នៅក្នុងកម្រិត Quad HD តែម្ដងបាទអញ្ចឹងហើយបានខ្ញុំនិយាយថាវាគូប្រកួតប្រជែងច្រើនបាទអញ្ចឹងទាំងនេះគឺជាចំណុចទាំង5របស់ខ្ញុំដែលខ្ញុំចង់និយាយអំពីការធ្លាក់កូដរបស់ Samsung Galaxy S20Ultra បាទអញ្ចឹងនេះគឺជាចំណុចដែលខ្ញុំគិតថាចេញពីគំនិតរបស់ខ្ញុំទេបើសិនជាបងប្អូនមានយោបល់ផ្សេងពីខ្ញុំមានការគិតឃើញយល់ឃើញខុសពីខ្ញុំបាទបងប្អូនអាចចូលរួមដាក់ comment នៅខាងក្រោមបានបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយបាទអញ្ចឹងពេលនេះខ្ញុំអត់មានអីទៅនិយាយតទៅទៀតទេបងប្អូនទាំងអស់គ្នាបាទអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ